ាងសីតាបញ្ឈឺចិត្តព្រះរាមដោយបញ្ជាក់ថាកាលពីមុនព្រះអង្គដឹងថានាងស្មោះត្រង់តាមរយៈហនុមានទៅស៊ើបការនិងតាមវិធីឲ្យនាងដើរឆ្លងកាត់រងើកភ្លើងម្ដេចក៏នៅតែព្រះអង្គសម្លាប់នាងទៀតព្រះរាមសូមឲ្យព្រះនាងយកប្រខ័នមកកាត់កព្រះអង្គចោលបើពុំអនុទេប៉ុន្តែនាងសីតានៅតែពំប្រមដោយប្រដូចពាក្យសម្ដីផ្អែមល្ហែមទៅនឹងចំណីអាហារដ៏ឈ្ងុយឆ្ងាញ់ប៉ុន្តែឆីទៅឈឺពោះមិនខានព្រះរាមដឹងថាយកជ័យជំនះលើពាក្យសត្យៈរបស់នាងពំបានក៏រកមធ្យោបាយសំបុតដើម្បីឲ្យនាងទៅតាមប៉ុន្តែនាងសីតានៅតែបញ្ឈឺចិត្តព្រះរាមទៀតព្រះរាមយំសោកចង់សម្លាប់ខ្លួននៅទីនោះនាងសីតាខ្លាចប្តីស្លាប់ក៏ហៅបុតមកប្រគល់ឲ្យទៅពេលនោះទៅព្រះរាមនាំបុត្រទៅជួបនឹងព្រះអនុជទាំង3អង្គព្រមទាំងហនុមាននិងសេនាទាំងអស់នៅក្រៅអាស្រមអ្នកទាំងអស់គ្នាបានសុំទោសគ្នាទៅវិញទៅមកព្រះរាមបានចូលទៅនគរវិញហើយបាននាំបុត្រទាំង2ទៅថ្វាយបង្គំមាតាទាំង3អង្គពេលនោះជីដូននិងចៅបានស្គាល់គ្នាហើយបានសំណេះសំណាលគ្នាពីអតីតកាលព្រះរាមបានចាត់សុមន្តមន្ត្រីឲ្យជ្រើសរើសយកកុមារីអាយុ10ឆ្នាំមានរូបឆោមល្អត្រកូលខ្ពស់មកធ្វើជាភីលៀងក្មេងទាំង2ព្រះរាមបានចាត់ចែងពិធីជប់លៀងបុត្រយ៉ាងមហោឡារឹកយប់មួយព្រះរាជកុមារយំរំលឹកមាតាព្រះរាមក៏រលឹកដែរហើយក៏ចូលទៅលួងលោមបុត្រទាំង2លុះព្រឹកឡើងព្រះរាមឲ្យសេនានិងភីលៀងដង្ហែបុត្រទៅរកម្ដាយប៉ុន្តែមុននឹងចេញដំណើរទៅព្រះអង្គបានប្រាប់បុត្រឲ្យជួយអង្វរនាងសីតាព្រះអង្គនឹងសឹកគត់នៅថ្ងៃណាមួយហើយបើនិយាយដូចនេះនៅតែមិនព្រមមកទៀតទើបឲ្យភីលៀងទៅបំរើនាងនៅទីនោះរាជកុមារបាននាំភីលៀងទៅជួបមាតាដូចបំណងពេលនោះម្ដាយនិងកូនយំរលឹកគ្នាយ៉ាងខ្លាំងចំណែកឯភីលៀងដែលធ្លាប់ដង្ហែនាងសីតាទៅក្រសាលទឹកពីមុននោះក៏យំរៀបរាប់ដែរនាងសីតាបានបញ្ជាក់ថានេះជាកម្មរបស់នាង